បណ្ណាល័យប្រធានាធិបតីអាមេរិកទាំង8ដែលនាំប្រវត្តិសាស្ត្រឲ្យរស់ឡើងវិញតាំងពីចំនួនលោក Franklin D Roosevelt មកប្រធានាធិបតីអាមេរិកគ្រប់រូបតែងតែសាងសង់បណ្ណាល័យផ្ទាល់ខ្លួនដើម្បីរក្សាទុកឯកសារប្រវត្តិសាស្ត្រសម្រាប់អ្នកស្រាវជ្រាវនិងសារមន្ទីរសម្រាប់ភ្ញៀវទេសចរទីតាំងទីនេះមិនត្រឹមតែអបអរសាទរស្នាដៃប៉ុណ្ណោះទេតែវាក៏លាតត្រដាងរឿងអាស្រូវនឹងការសម្រេចចិត្តដ៏លំបាកបំផុតនៅក្នុងសម័យសង្គ្រាមផងដែរបាទសូមគោរពប្រិយមិត្តទស្សនិកជនថ្ងៃនេះខ្ញុំបាទនឹងធ្វើការសង្ខេបឯកសារប្រវត្តិសាស្ត្រនៃសារមន្ទីរដល់3នៅក្នុងសហរដ្ឋអាមេរិកតើបងប្អូនធ្លាប់ឆ្ងល់ទេថាក្រោយពេលប្រធានាធិបតីសហរដ្ឋអាមេរិកចុះពីតំណែងតើឯកសារសម្ងាត់ការដូរនិងរឿងរ៉ាវរបស់ពួកគេត្រូវគេយកទៅទុកនៅឯណាចម្លើយគឺស្ថិតនៅក្នុងបណ្ណាល័យប្រធានាធិបតី Presidential Library បណ្ណាល័យទាំងនេះមិនមែនគ្រាន់តែជាកន្លែងអានសៀវភៅធម្មតានោះទេប៉ុន្តែវាគឺជាស្ថាប័នដ៏អស្ចារ្យមួយដែលជាការបូកបញ្ចូលគ្នារវាងបណ្ណសារប្រវត្តិសាស្ត្រសារមន្ទីរអបអរសាទរស្នាដៃនិងពេលខ្លះគឺជាទីបញ្ចុះសពរបស់ពួកគេផ្ទាល់តែម្ដងទីតាំងនេះផ្ដល់ឱកាសពិសេសដល់ភ្ញៀវទេសចរក្នុងការស្វែងយល់ពីជីវិតអំណាចនិងកេរដំណែលរបស់អតីតមេដឹកនាំកម្ពុជាលើពិភពលោកថ្ងៃនេះយើងសូមនាំបងប្អូនទៅស្គាល់បណ្ណាល័យប្រធានាធិបតីអាមេរិកទាំង8កន្លែងដែលនាំប្រវត្តិសាស្ត្រឲ្យរស់ឡើងវិញប្រពៃណីនេះត្រូវបានប្រួយផ្ដើមឡើងជាលើកដំបូងដោយលោកប្រធានាធិបតី Franklin D Roosevelt កាលពីឆ្នាំ1941លោកបានសាងសង់បណ្ណាល័យដំបូងគេបង្អស់នៅលើដីភូមិគ្រឹះរបស់លោកក្នុងទីក្រុង Hyde Park រដ្ឋ California លោក Roosevelt ចង់ឲ្យទីនេះក្លាយជាឃ្លាំងផ្ទុកឯកសារទាំងអស់កំឡុងលោកកាន់តំណែងជាពិសេសគឺគោលនយោបាយសង្គ្រោះសេដ្ឋកិច្ចលោក Benjamin Harper អ្នកនិពន្ធសៀវភៅប្រវត្តិសាស្ត្របានលើកឡើងថាលោក Roosevelt ដឹងច្បាស់ថាជីវិតរបស់លោកនឹងក្លាយជាគោលដៅទេសចរទាក់ទាញដូច្នេះបណ្ណាល័យមានតួនាទីពីរគឺសម្រាប់អ្នកស្រាវជ្រាវប្រវត្តិសាស្ត្រផងនិងជាសារមន្ទីរសម្រាប់ភ្ញៀវទេសចរផងចាប់តាំងពីពេលនោះមកប្រធានាធិបតីគ្រប់រូបតែងតែបង្កើតបណ្ណាល័យផ្ទាល់ខ្លួននៅឆ្នាំ1955សហរដ្ឋអាមេរិកបានអនុម័តច្បាប់ស្តីពីបណ្ណាល័យប្រធានាធិបតីជាផ្លូវការច្បាប់ទាំងនេះត្រូវសាងសង់ឡើងដោយប្រើថវិកាឯកជន private money ប៉ុន្តែការគ្រប់គ្រងនិងថែរក្សាធ្លាប់ធ្លាក់លើបន្ទុករបស់រដ្ឋាភិបាលសហព័ន្ធតាមរយៈទីភ្នាក់ងារប័ណ្ណជាតិទោះជាយ៉ាងណាក្តីការយកលុយពន្ធរបស់ប្រជាពលរដ្ឋមករក្សាទុកកេរដំណែលអ្នកនយោបាយតែងតែមានរឿងចម្លងចម្រាស់ហេតុនេះហើយទើបចាប់តាំងពីចំនួនអតីតប្រធានាធិបតី Barack Obama មកលោកបានបំបីទម្លាប់នេះដោយមជ្ឈមណ្ឌលប្រធានាធិបតីលោក Obama Presidential Center ត្រូវបានផ្ដល់ជាមូលនិធិនិងគ្រប់គ្រងដោយឯកជនទាំងស្រុងជំនួសឲ្យរដ្ឋាភិបាលឥឡូវនេះយើងទៅមើលបណ្ណាល័យដល់3មួយចំនួនទី1បណ្ណាល័យ John F Kennedy នៅ Bosco ដែលមានស្ថាបត្យកម្មកញ្ចក់ដ៏អស្ចារ្យឆ្លុះបញ្ចាំងពីក្តីសង្ឃឹមនិងជីវិតនយោបាយដ៏ខ្លីរបស់លោកមុនពេលដែលត្រូវគេធ្វើឃាតទី2បណ្ណាល័យ Ronald Reagan នៅរដ្ឋ California ជាទីកន្លែងតាំងបង្ហាញយន្តហោះ Air Force One របស់លោកផ្ទាល់និងបំណែកនៃជញ្ជាំង Backland ដែលលោកបានជួយវាយរលំក្នុងសង្គ្រាមត្រជាក់ទី3បណ្ណាល័យ Clinton នៅរដ្ឋ Arkansas ដែលមានទម្រង់ដូចជាស្ពានតំណាងឲ្យពាក្យស្លោករបស់លោកថាសាងសង់ស្ពានឆ្ពោះទៅសតវត្សទី21ទីនេះមានបន្ទប់ចម្លងការិយាល័យពងកពើបេះបិទដែលភ្ញៀវទេសចរអាចចូលទៅថតរូបបានទី4បណ្ណាល័យ George W Bush នៅរដ្ឋ Texas សារមន្ទីរនេះផ្ដោតសំខាន់ទៅលើដោយការរំលឹកដល់ភេរវកម្ម11កញ្ញាដោយមានទីតាំងបង្ហាញអំពីបំណែកដែកថែបពីបណ្ឌុលពាណិជ្ជកម្មពិភពលោកនិងបង្ហាញអំពីការសម្រេចចិត្តដ៏លំបាករបស់លោកក្នុងសង្គ្រាមអ៊ីរ៉ាក់និងអាហ្គានីស្ថានទី5បណ្ណាល័យ Richard Nixon នេះគឺជាបណ្ណាល័យដ៏ចម្រុងចម្រាស់បំផុតព្រោះវាលាតត្រដាងយ៉ាងល្អិតល្អន់ដែលបង្ខំឲ្យលោកត្រូវលាលែងពីតំណែងទន្ទឹមនឹងនេះវាក៏បង្ហាញអំពីភាពជោគជ័យខាងការទូតរបស់លោកក្នុងការបើកទំនាក់ទំនងជាមួយប្រទេសចិនជាលើកដំបូងក្រៅពីនេះគេហដ្ឋានប្រវត្តិសាស្ត្ររបស់មេដឹកនាំចំនួនមុនដូចជាភូមិគ្រឹះមុន Nisalo របស់លោក Thomas Jefferson និងភូមិគ្រឹះមុន Vernon របស់លោក George Washington ក៏មានតួនាទីស្រដៀងទៅនឹងបណ្ណាល័យប្រធានាធិបតីនាពេលបច្ចុប្បន្នផងដែរជារួមមកបណ្ណាល័យប្រធានាធិបតីមិនគ្រាន់តែជាកន្លែងកត់ត្រាបុគ្គលិកនោះទេប៉ុន្តែវាគឺជាសៀវភៅប្រវត្តិសាស្ត្រដ៏រស់រវើកនិងបង្រៀនយើងឲ្យរៀនសូត្រអំពីភាពជោគជ័យកំហុសឆ្គងនិងការសម្រេចចិត្តដែលធ្លាប់បានផ្លាស់ប្ដូរពិភពលោក